ក្រុមចាត់នឹងកូនរមើគុណរាប់ឆ្នាំឥឡូវបានធូរចិត្តក្រោយពីប៉ូលីសចាប់ដាក់គុកអស់ស្បាយពេកលើកស្លាកអរគុណដាក់តាមឡានហែពេញភូមិតែម្ដងបើពិតជារឿងរ៉ាវមួយដែរនិយាយបានថាវាហួសចិត្តផងនិងអស់សំណើចផងតែឪពុកម្ដាយម្នាក់ដល់ថ្នាក់លើកស្លាកប៉ុណ្ណាណីដាក់តាមឡានហែពេញភូមិដើម្បីអរគុណដល់ប៉ូលីសក្រោយពីកូនប្រុសជើងល្អពីអ្នក របស់ខ្លួនចូលគុកបានសម្រេចបងប្អូនត្រូវចាំថាទឹកចិត្តឪពុកស្រឡាញ់ឪពុកម្ដាយគឺស្រឡាញ់កូនណាប៉ុន្តែបើជ្រុលបាទឪពុកម្ដាយស្អប់ហើយគឺសំបីតែបើមុខមើលផងហើយដូចជាករណីនេះយ៉ាងអីបងប្អូនហើយបាទគឺគាត់អរគុណប៉ូលីសបាទមិនធ្វើអរគុណធម្មតាទេដាក់ពីដាក់ពីដាឬក៏គេហៅថាសរសេរបាទប៉ាណូណាដាក់តាមឡានជីហែតាមភូមិតែម្ដងថាអរគុណប៉ូលីសតែបានចាប់ កូនគាត់តាំងពីនេះដាក់គុកអីយ៉ាញាក់ស្អាច់បងប្អូនបាទរឿងរ៉ាវមួយនេះគឺបានកើតឡើងនេះខេតបាទឧដនធានីប្រទេសថៃតាមព័ត៌មានក៏បានដឹងថាដើមរឿងការពីឆ្នាំ2026កន្លងទៅកូនប្រុសតាំងពីនេះបានខឹងមួម៉ៅគុំគួនព្យាយាមធ្វើបាបព្យាយាមទៅសម្លាប់ឪពុកបង្ការរបស់ខ្លួនដោយសារតែរឿងដីធ្លីបាទតែឪពុកមិនទាន់ព្រមចែកឲ្យលោកព្រះហើយលោកព្រះក៏ហួហេតុពេលយាយ បានហាងកូនរមើគុណមែនបាទដោយមានទាំងយកចំពីមកបាញ់ឪពុកធ្ងន់ជាងនេះទៅទៀតនោះមានទាំងយកកំបិតមកដេញកាប់ដេញចាក់ធ្វើឲ្យមានរបួសស្នាមទៀតផងបាទសុំមុខឲ្យយ៉ាងអស់ឪពុកសុបាយចិត្តឪពុកសេបដាបែបនេះគឺសុបាយចិត្តហើយបច្ចុប្បន្នឪពុកក៏បានដាក់ពាក្យបណ្ដឹងសុំការដោះស្រាយទៅតាមផ្លូវច្បាប់ហើយការពីថ្ងៃទី 23ខែកុម្ភៈឆ្នាំ2026កន្លងទៅកូនប្រុសរមើគុណទាំងពីរនាក់ត្រូវបានតុលាការកាត់ទោសឲ្យជាប់គុកម្នាក់ៗចំនួន 33 ឆ្នាំនិងម្នាក់ទៀតចំនួន 25 ឆ្នាំក្នុងករណីព្យាយាមសម្លាប់ឪពុកខ្លួនឯងបាទបាបកម្មណាឪពុកម្ដាយចិញ្ចឹមបីបាច់ថែរក្សាបាទខឹងរឿងឪពុកម្ដាយមិនចែកទ្រព្យឲ្យដេញកាប់ដេញចាក់ឥឡូវនេះគឺជាប់គុកបានសម្រេច បាទកតតួយុទ្ធធននេះដែរពិតជាធ្វើឲ្យឪពុកសប្បាយចិត្តខ្លាំងណាស់ព្រោះខ្លួនក្រមគ្រាឈឺចាប់ជាយូរមកហើយហើយក៏នឹកឃើញចង់អរគុណដល់ប៉ូលីសនិងតុលាការផងដែរដោយជួយគណៈផ្នែករកយុទ្ធធរឲ្យទើបបានជួលានគេជីហែពេញភូមិលើកស្លាកថាសូមអរគុណដល់ប៉ូលីសបោះភូមិនងហ៊ានបាននឹងតុលាការខេត្ត ឧត្តរធានីដែលកាត់ក្តីឲ្យកូនអាកតញ្ញូជាប់គុក35ឆ្នាំនិង25ឆ្នាំនៅក្នុងក្តីរមើគុណបាទកម្មមានពិតបាទសងតនតនហនជាតិនេះមិនចាំចិត្តក្រៅនោះទេដល់ឡៃមហាជនឃើញហើយពិតជាសប្បាយចិត្តណាស់មិននឹកស្មានថាមានកូនអប្រិយហ៊ានប្រមាថជីវិតអ្នកមានគុណបែបនេះបាននេះឡៃបាទហើយក៏ចូលរួមអបអរសាទរជាមួយឪពុកផងដែរតែទទួលបានយុត្តិធម៌បែបនេះ បាទសូមមកចោះបាទកូនរមើគុណបែបនេះណាបាទម្នាក់ជាប់33ឆ្នាំម្នាក់ជាប់23ឆ្នាំទៅឲ្យរៀងបាទគេថាបាបកម្មមិនចាំជាតិក្រោយទេចំពោះអវ័យដែលធ្វើចំពោះអ្នកមានគុណឬក៏ពងម្ដាយរបស់ខ្លួនណាបាទហើយប្រមានដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា